ដើម្បីផុស reel ឲ្យវាត្រូវតាមស្តង់ដាររបស់ reel គឺយើងត្រូវដឹងថានៅពេលដែលយើងផុសទៅវាអឺលោតសញ្ញាឧទានណាមានន័យថាយើងផុសទៅវាខុសបែបនេះខុសបែបនោះអញ្ចឹងហើយវីដេអូនេះគឺខ្ញុំបានផុសបានថតនៅក្នុងទំហំ9.16ដែលវាជាទំហំរបស់ reel ពីព្រោះថាឥឡូវមនុស្សឬក៏បងប្អូនមួយចំនួនដែលគាត់ចូលចិត្តមើលវីដេអូគឺគាត់ចូលចិត្តមើលបែបបញ្ឈរហើយអញ្ចឹងយើងថតបែបម៉េចដើម្បីឲ្យបញ្ឈរគឺយើងថតបែបអឺ9នឹងគុណនឹង11ឲ្យវាត្រូវតាមស្តង់ដាររបស់ reel ណាអ្នកនរគ្នាហ្នឹងហើយហើយជាមួយចាំខ្ញុំនឹងប្រាប់អ្នកនរគ្នាថា9គុណនឹង11ហ្នឹងគឺគេកាត់បែបម៉េចចូលទៅមើលទាំងអស់គ្នា អឺជាដំបូងហ្នឹងយើងចូលទៅក្នុងកម្មវិធីមួយដែលខ្ញុំអាសាប្រើជាងគេហើយវាងាយស្រួលប្រើមែនតើនៅក្នុងកម្មវិធីហ្នឹងហើយកម្មវិធីនេះដែរគឺខ្ញុំបានជ្រើសរើសយកកម្មវិធី InShot ហើយយើងចុចទៅលើពាក្យ InShot មកហើយយើងចូលទៅលើពាក្យអឺ video យើងចុច new មកអ្នកនរគ្នាហើយនឹងបានវីដេអូយើងចុចទៅលើពាក្យវីដេអូដែលយើងចង់កាត់ អូកាត់តអញ្ចឹងណាអានេះគឺជាវីដេអូដែលខ្ញុំបានថតថ្មីថ្មីមិញហ្នឹងហើយយើងចុចសញ្ញាគ្រីសមកអឺសម្រាប់ logo អ្នកនរគ្នាមិនចង់ឲ្យជាប់ logo InShot យើងគួរធ្វើបែបម៉េចអឺយើងត្រូវចុចទៅលើពាក្យអឺចុចខ្វែងមក InShot ហើយគេ free អឺ remove នេះ free remove ហ្នឹងមានន័យថាគេ free អឺ logo ចេញ remove logo ចេញអញ្ចឹងណាយើងចុចទៅបើសិនជាអ្នកគ្នាចង់វាលោតពាណិជ្ជកម្មបន្តិចអញ្ចឹងចាំខ្ញុំចុចម្លងពាណិជ្ជកម្មហ្នឹងចាំខ្ញុំបន្តឲ្យអ្នកគ្នាទៀតឥឡូវពាណិជ្ជកម្មវាម្លងហើយហើយគ្រាន់តែអ្នកចូលអ្នកនរគ្នាចូលទៅក្នុងអាពាក្យអឺ free remove ហ្នឹងគឺវាមានពាណិជ្ជកម្មត្រឹម5 second 3 second អីចឹងអ្នកនរគ្នាមើលទៅដើម្បីយើងអត់ចង់ជាប់អឺ logo របស់ InShot ចឹងណាហើយយើងចូលទៅជ្រើសរើសនេះអាកន្លែងអឺ Canva នេះអត់ដឹងថាខ្ញុំអានត្រូវអត់ទេអ្នកនរគ្នាចុចទៅហើយយើងចូលនេះអឺវាបង្ហាញវីដេអូ reel តែម្ដងអ្នកនរគ្នាគឺយើងចុចអាកន្លែងហ្នឹង9នឹងគុណនឹង16ហ្នឹងគឺវាបានលទ្ធផលហើយហើយហើយអញ្ចឹងយើងគ្រីសវាទៅពីព្រោះថាខ្ញុំមិញខ្ញុំថត16គុណនឹង19គុណនឹង16ហើយអញ្ចឹងគឺវាលោត auto តែម្ដងអញ្ចឹងយើងចុចគ្រីសមក OK អឺស៊ីសងលើអ្នកនរគ្នាអ្នកនរគ្នាចង់ដាក់បែបម៉េចក៏ដាក់ទៅហើយកន្លែងនេះកន្លែងយើង add រូបថែមយើងចង់និយាយពីអីវីដេអូ reel ឬមួយក៏យើងចង់និយាយពីអ្វីដែលយើងគិតថាដាក់ទៅវាអឺឲ្យវាស៊ីជាមួយនឹងរូបភាពរបស់យើងអញ្ចឹងណាហើយយើងទាញមកអឺប៉ុណ្ណឹងបានហើយកុំឲ្យវីដេអូហ្នឹងវាវែងពេកអ្នកគ្នាឥឡូវយើងសាក់ចុច play តែម្ដងទៅដើម្បីផុស reel ឲ្យវាត្រូវតាមស្តង់ដាររបស់ reel គឺយើងត្រូវដឹងថានៅពេលដែលយើងផុសទៅវាអឺលោតសញ្ញាឧទានណាមានន័យថាយើងផុសទៅវាខុសបែបនេះប៉ុណ្ណឹងអ្នកគ្នាឥឡូវអឺយើង download តែម្ដងទៅដើម្បី download គឺយើងត្រូវចុច export នេះចុច export មកឥឡូវខ្ញុំចុចអត់ទាន់បានទេអញ្ចឹងអ្នកនរគ្នាគ្រាន់តែចុច export មកគឺ download ហើយអ្នកគ្នាហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរ។